េជ្រៀងពីរោះគាត់ថាគេជ្រៀងឡើងភ្លាវភ្លាវគេរំឡើងលើគាត់ថាគេរំឡើងងែវងែវគាត់ឈ្មោះពូលាវលបីខាងបោកស្រីគាត់បននិយាយញ៉ែស្រីមិនរើសមុខដល់ពូមចុងភូមិគាត់ថាគាត់រំលោជាងគេពីជើងដល់ត្បូងគាត់ថាសំឡេងគាត់ថាគេពីរំលែកទេស្ដាប់ហើយសំឡេងកប់ត្រង់តែជើងចាប់បោះបូនសន្លប់គ្រប់គ្រប់គ្នាពីរស់ពេកហើយឈប់ជ្រឹងទៅពូពូជ្រឹងយូរយូរឆាក់ធំបាក់គេអង្ហើយគាត់ចង់ទៅប្រឡងកុំអីណាពូអើយដឹងតែជាប់ហើយជាប់លេខ1 2ដងត្រង់តែគាត់ឡើងឆាជ្រឹងភ្លាមបងប្អូនស្ទុះស្ទៀននាំគ្នាទៅមើលគាត់ចាក់បាច់រំបន្តើជាមួយអ្នកភ្លេងលេងឡើងខំខំតែចៃដល់សយអីគាត់ជ្រឹងច្រឡំបាត់លេងមិនតន់ចប់គាត់ផ្ដោបាត់ជ្រឹងមួយទៀតតាទាំងតាលេងទាំងណាតាទាំងតាលេងទាំងតាទាំងតាលេងទាំងតាតាទាំងតាលេងទាំងអឺបួបួតែនិយាយបួអាយអត់ចេះខំហ្មងតែគេគេអត់ខ្លះរហូតគេគាត់ថាគេជ្រៀងឡើងភ្លាវភ្លាវគេរំឡើងលើគាត់ថាគេរំឡើងងែវងែវគាត់ឈ្មោះពូលាវលបីខាងបោកស្រីគាត់បននិយាយញ៉ែស្រីមិនរើសមុខដល់ពូមចុងភូមិគាត់ថាគាត់រំលោជាងគេពីជើងដល់ត្បូងគាត់ថាសំឡេងគាត់ថាគេពីរស់ម្លេះទេស្ដាប់ហើយសំឡេងកប់ត្រង់តែជើងចាប់បោះបូនសន្លប់គ្រប់គ្រប់គ្នាពីរស់ពេកហើយឈប់ជ្រឹងទៅពូពូជ្រឹងយូរយូរឆាក់ចង់បាក់គេអង្ហើយគាត់ចង់ទៅប្រឡងកុំអីណាពូអើយដឹងតែជាប់ហើយជាប់លេខ1 2ដងត្រង់តែគាត់ឡើងឆាក់ជ្រឹងភ្លាមបងអូនស្ទុះស្ទៀននាំគ្នាទៅមើលគាត់ចាក់បាច់រំបន្តើជាមួយអ្នកលេងលេងឡើងខំខំតែចៃដល់សយអីគាត់ជ្រឹងច្រឡំបាត់លេងមិនតាន់ចាប់គាត់ដោះបាត់ជ្រឹងមួយទៀតតាទាំងតាលេង